បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពីចម្ងាយផងបាទថ្ងៃនេះគឺសូមណែនាំរបស់ញ៉ាំឆាញ់ឆ្ងាញ់បាទបងប្អូនទាំងអស់គ្នាប្រចាំស្រុកមង្គលបរិយខេត្តបទីមានជ័យខ្ញុំនេះបាទជាងនៅស្រុកមង្គលបរិយខ្ញុំនេះគឺមានបាទលក់កលានបាទកលានលក្ខណៈទ្រង់ទ្រាយធំបងប្អូនទាំងអស់គ្នាបាទគឺលក់មិនលក់តែម្នាក់ពីរនាក់ទេបាទគឺលក់ច្រើនតែម្ដងបាទលក្ខណៈថាតាមផ្លូវគឺហូរហែតែម្ដងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងកលាននេះគឺនៅមកភូមិគោកទន្លាប់បាទនៅខាងឃុំបទីនាងបាទអញ្ចឹងបងប្អូនយើងហៅថានៅពោរៀងណាបងប្អូនទាំងគ្នាបាទពោរៀងគោកទន្លាប់អីហ្នឹងហើយមកជួយលក់កលានបាទអញ្ចឹងនៅចិត្តមកជួយស្ពានកឡបងប្អូនអញ្ចឹងអ្នកបងប្អូនបើសិនជាបងប្អូនមកពីខាងបាត់ដំបងអីហ្នឹងគឺមកហួសផ្សារអូស្គូនបន្តិចមកគឺឃើញហើយបងប្អូនបងប្អូនគាត់លក់បានគឺដាក់ឆាត់ធំធំនឹងហូរហែតាមផ្លូវនឹងឯងបងប្អូនអ្នកនេះហើយអមទៅសងខាងផ្លូវបាទទាំងខាងឆ្វេងខាងស្ដាំបើសិនជាបងប្អូនមកពីខាងស្វាយស៊ីសផុនផៃប៉ែតឯហ្នឹងគឺបាទហួសមង្គលបរិយតិចមកបាទដល់ផ្សារបទីនាងបាទហួសផ្សារបទីនាងបន្តិចបាទគឺដល់ចាប់ដើមឃើញមានកលានតាមផ្លូវទាំងឆ្វេងទាំងស្ដាំហូរហែអញ្ចឹងទៅបាទហើយកលាននេះគឺមានរសជាតិឈ្ងុយឆ្ងាញ់ណាស់បងប្អូនគឺដោយសារបងប្អូនអ្នកលក់គាត់ដាំបាយអូដាំបាយអាចជាស្រ័យបាទគឺគាត់យកអង្ករទៅដុតបដោយបងប្អូនទាំងគ្នាដោយសារខ្ញុំមានមិត្តភក្តិអ្នកភូមិនឹងមួយដែរបាទគាត់អ្នកលក់ដែរអញ្ចឹងគេយកអង្ករទៅច្រកបាទអង្ករគេត្រាំក៏អីគេលាយគ្រឿងលាយសដែកលាយអីអញ្ចឹងទៅហើយគេទៅច្រកនឹងអំពងសៃយើងនោះហើយក៏ដាំហើយអ្នកលក់កលាននោះនេះគឺក្រោកតែពីម៉ោង3ទៀបភ្លឺមកមកតែដាំរៀបចំដុតកលាននេះដល់ពេលគេដុតហើយឆ្អិនហើយគេយកមកសក់វាឲ្យបាត់អាជាតិខ្លោចនៃយើងដុតណាបងប្អូនគ្នាទុកតែសស្អាតហ្នឹងទៅបាទអញ្ចឹងដោយសារគាត់ដាំយកអង្ករទៅត្រាំទៅឲ្យលាយគ្រឿងដុតខ្លួនឯងហ្នឹងទៅហើយធ្វើឲ្យកលាននឹងគឺមានរសជាតិឆ្ងាញ់បាទហើយតើតោងនឹងតម្លៃគឺមានចាប់ពី1,000-1,500រៀលឡើងទៅបងប្អូនទៅតាមទំហំទូចធំនៃកលានបាទអញ្ចឹងបងប្អូនតែឆ្លងកាត់ទីនេះកុំភ្លេចអាទាំងអ្នកស្រុកនៅក្នុងខេត្តទាំងអ្នកក្រៅខេត្តបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងបើឆ្លងកាត់បាទអាចចូលសាកមើលបានហើយបងប្អូនតែប៉ោយប៉ែតនេះដល់មិញជ័យសៀមរាបកំពង់ធំអីបើឆ្លងកាត់ទៅខាងបាត់ដំបងវិញក៏អាចចូលបាទសាកមើលទៅដោយសារបាទរសជាតិឆ្ងាញ់ឆ្ងាញ់តម្លៃសមរម្យទៅតាមទំហំតូចធំនៃកាឡានហើយជាពិសេសនោះគឺវាអត់ប្រហែលរោទេបងប្អូនអ្នកគ្នាបាទគឺនៅនឹងជាប់នឹងផ្លូវជាតិលេខ5នឹងតែម្ដងផ្លូវធំនឹងបាទអញ្ចឹងបងប្អូនជិះមកគឺឃើញបាទឈប់នឹងផ្លូវធំគឺអាចទិញបានហើយអ្វីដែលសំខាន់គឺអ្នកលក់សុទ្ធតែស្អាតស្អាតបងប្អូនអ្នកគ្នាបាទសុទ្ធតែស្អាតស្អាតបងប្អូនដោយសារអីអានឹងគឺយុទ្ធសាស្ត្របាទសិល្បៈនៃការលក់ដូរបើមិនជាយើងបាទអ្នកលក់ស្អាតទៅវាលក់បាទកាន់តែដាច់បាទឆាប់អស់អញ្ចឹងទៅបាទអញ្ចឹងអរគុណបងប្អូនអ្នកគ្នាវីដេអូនេះមានតែប្រឹងទេបាទ